បានជួបជាមួយនឹងកីឡាករជើងខ្លាំងម្ចាស់ខ្សែក្រវ៉ាត់បាទគឺគូបូតាហើយល្បីល្បាញមែនទែនបាទគេថាប្រកួតបានល្អជាមួយកីឡាករវងណយជៀបសួរបងអូនមើលសុភាបាទបាទហើយសុខសប្បាយទេហើយតាំងពីគ្រប់គ្រងខ្សែក្បាត់បងមានអារម្មណ៍សប្បាយទេពេលបងប្អូនទស្សនិកជនមានការគាំទ្រច្រើនលើលោកសប្បាយទេបងបាទហើយឃើញថាប្រកួតអស់សមត្ថភាពមែនទែនណាបាទបាទហើយថ្ងៃនេះមើលសុភាជួបជាមួយនឹងកីឡាករណាដែរបាទបាទបាទឈ្មោះថៃអីគេឈ្មោះអីគេអូនអត់ដឹងដែរអើអត់ឈ្មោះអត់ស្គាល់ឈ្មោះទេណាហើយសង្ឃឹមប្រហែល100ល្ងាចថ្ងៃអាទិត្យនេះ80%សង្ឃឹមប្រហែល80%អូខេហើយនឹងប្រើក្បាច់អីពិសេសដើម្បីផ្ដួលឯកូអត់ដឹងដែរបងឡើងដល់ដល់ឡើងមិនដឹងហើយមកនឹងមានបានអុចធូកមានបានបន់ស្រន់អីខ្លះទេអរគុណច្រើនកីឡាករមើលសុភាបានផ្ដល់បទសម្ភាសន៍បងសានមន្តឿននេះគឺជាកីឡាកររបស់ប្រជាជនអាចថៃបាទសុទ្ធតែជាកីឡាករជើងខ្លាំងហើយនេះជាកីឡាករឡារឿងលោកឆៃជុំសួស្ដីครับសនុកសនានវេលានេះសនុកអាចារ្យណាសួស្ដីครับសួស្ដីครับชื่ออะไรครับឆៃครับឆៃឆៃលោកจะไปឆៃกลับมาประเทศกัมพูชาสบายใจสบายใจครับพี่สบายใจคุณนะบ็อกซิ่งอุ้ยหมื่นสุภีอาจารย์พี่นาต่อยหมื่นสุภีหมื่นสุภีพี่นายต่อยหมื่นสุภีหมื่นสุภีใช่ไหมมาโอเคโอนสมบอจีบอที่มามามาครับครับสวัสดีครับสวัสดีครับชื่ออะไรผู้ไทยครับហើយតតកត10000សុភីដែរយប់នេះសង្ឃឹមនេះពីតយ10000សុភីវត្តនេះបានចៃមិនចៃឆ្នាំបានចៃครับបានចៃហើយមកប្រកួតនៅសេវៀនបៃយ័នទៅកម្ពុជាយើងឃើញបងប្អូនយើងមានការគ្រប់គ្រងហើយមានសុវត្ថិចិត្តទេកាប់មកប្រជិតប្រទេសកម្ពុជាកម្ពុជាកម្ពុជាឆោបអូមួយថៃឆប់គុនខ្មែរក្បាច់គុនបុរាណខ្មែរហើយឆប់ចៃឆប់ក៏បាទខាប់គុនមកសូមជូនពរឲ្យឈ្នះខាងនេះត្រូវប្រកួតជាមួយនឹងកីឡាករណាបឺតខាំបឺតខាំសួស្ដីครับសួស្ដីឈ្មោះអីឈ្មោះអូឡូណូครับអូអូឡូណូครับអូអូឡូណូធ្លាប់វាយឆុងចិត្តដែរឆុងចិត្តឆុង8แม็กមួយថៃអូតែแม็กបាទហើយសួរគាត់ថាសង្ឃឹមទេថ្ងៃហ្នឹងយ៉ាវបងទៅថ្ងៃមិនចៃមិនចៃមិនចៃครับ 100% កាលណាមិនលោសួរតាយครับបាទបងប្អូនអាចស្ដាប់ភាសាថៃគាត់ថាគាត់នឹងតស៊ូរហូតដល់តៃជីវិតครับគុណមកឌីមកគុណថៃកីឡាករគុណថៃមឿនគុណខ្មែរគុណខ្មែរមឿនគុណថៃពីនរកាន់ពីនរបាទសម្ផ័តកុំមឿនប្រភេនីកុំមឿនអរគុណច្រើនបាទអញ្ចឹងហើយនេះជាកីឡាករដែលត្រូវប្រកួតជាមួយនឹងកីឡាករមឺនសុភាបាទបាទល្អមែនទែនសេះអូហើយអូរ៉ូណូមិនធម្មតាទេណាអូរ៉ូណូខ្លួននេះមិនធម្មតាអូមិនធម្មតាកម្ពុជាឆប់ទីវីអើឆងឆង7ឆង3 7ឆង3អើជួយចិត្តអើមួយថៃអើថៃហ្វាយបាទល្អមែនទែនហើយបៃយ័នប្រទេសកម្ពុជាយើងមានការគ្រប់គ្រងខ្លាំងឆប់ TV បៃយ័នខាប់គុណមកណាដល់រឿងអូណៃមួយ
បាទសុំកាន់តិចសុំកាន់ចេះបងសុំថតជាមួយតិចកាន់ចេះមកថតទេមកអូខេបាទសុំអង្គុយមួយជូនពរសុខសบายទាំងគ្នាសบายទាំងគ្នាបាទអូខេអាចៃបាទអូខេអាចារ្យនេះគឺជាចំឆៃគ្រប់ឆៃឡារឿនគ្រប់ចំបាឆៃអរគុណមកណាអរគុណមកសប្បាយសប្បាយកាន់ទៀតបាទបងប្អូនដែលប្រើប្រាស់នៅបណ្ដាញសង្គម Facebook បាទគឺថាទ្រទោះបាយយ័នបានរៀបចំស្គូសឹកតែល្អល្អពិសេសគឺគណៈគ្រប់គ្រងលោកនាងសីវថាហើយក្រុមការដឹកនាំរបស់អគ្គនាយិកាបាទគឺលោកជំទាវហ៊ុនម៉ាណាបាទមានយុទ្ធដាក់បាទពិសេសគឺថាបានជួយធ្វើផ្ទះទេវតាឲ្យអាញាកដាជិះបញ្ឈឺបាទមិនមែនជារឿងមួយថាបានជួបជាមួយនឹងកីឡាករបរិជនអាជាថៃបាទជួបជាមួយនឹងកីឡាករជើងខ្លាំងកម្ពុជាយើងវិញរៀបសួរបងអូនមើលខាំបាទសួរបងបាទស្អាតមែនទែនហើយមិនទេសុខទុក្ខអីគ្នាអូនអត់អីទេបងធម្មតាបាទប្រជាជនខ្មែរយើងមានការគ្រប់គ្រងបំផុតពិសេសគឺកណ្ដាប់ដៃបឺតខាំគេហៅកណ្ដាប់ដៃថ្មបាទបងកណ្ដាប់ដៃគ្មានស្រមោលកណ្ដាប់ដៃគ្មានស្រមោលបាទពិសេសគឺថាហើយយប់នេះសង្ឃឹមប្រមាណ100អត់អត់អត់សង្ឃឹមទេបងអត់ដឹងទេតែគាត់ថាខ្ញុំមកជាយូរបាទគឺថាប៉ះមួយអូណូបាទបងបាទអូណូវាយនៅឆောင်းចិត្តទេណាបាទឆောင်းចិត្តឆောင်း30កាឡាក៏លំដាប់ល្អមិញបងទៅសួរមិញហើយបាទបាទអរគុណបាទបងបាទបាទអរគុណបាទហើយអរគុណច្រើនហើយសង្ឃឹមណាបាទខ្ញុំមកជាយូរបងនឹងជាយូរអរគុណច្រើនបាទបងជូនពរឲ្យកាឡាក៏កម្ពុជាយើងឈ្នះទាំងអស់គ្នាបាទបាទជូនពរទាំងកាឡាក៏មើលសុភីឲ្យឈ្នះកីឡាករបរិជនអាជាថៃណាបងជួនពោឈ្នះទាំងអស់គ្នាអូសិនបងខ្ញុំមកដែររដ្ឋសម័យកម្ពុជាបងខ្ញុំល្បីអូខេអរគុណច្រើនអាជាកុំឆ្វេងឬក៏ស្ដាំតាមចាប់ពួតអីយ៉ាងម៉េចគុំទៀតគ្រីស្ទូបងកាច់គ្រែទៅគេទៅហើយបានចាប់ប្រាប់កាន់មកបាទគួរជួយនឹងចាប់បានហើយខាងខាងគួរនេះបាទអូចាប់ដាក់កាពីជកងរងនេះភ្ញៀវកិត្តិយសរបស់យើងមានការគាំទ្រដល់វិស័យកីឡាប្រដាល់ខ្មែរយើងបាទដល់គុណចាស់ដល់បាទកថាស្ថានទូតបាយ័នមានការគាំទ្រច្រើនបំផុតទាំងភ្ញៀវជាតិនិងអន្តរជាតិបាទមានការគាំទ្រខ្លាំងបំផុតបាទមានការគាំទ្រខ្លាំងពីសំណាក់ភ្ញៀវជាតិនិងអន្តរជាតិតែម្ដងបាទពិសេសពេញនិយមមែនទែនដោយសារស្ថានីយ៍ទូរទស្សន៍បាយ័នបាទមានការគ្រប់គ្រងរបស់លោកនាងស៊ីវុត្ថាបាទដាក់គូល្អមើលមែនទែនហើយក្រោមការដឹកនាំរបស់លោកជំទាវអគ្គនាយិកាបច្ចុប្បន្ននឹងទូរទស្សន៍បាយ័នបាទមានការលើកតម្លៃមានការលើកតម្លៃមែនទែនអាចមើលវិការ
័យកីឡាប្រដាល់ស្ពេចគុណបុរាណខ្មែរបាទឃើញថាណែនណាំសង្កាត់មែនទែនបាទបាទគូថាថ្ងៃនេះគូរ៉មឺបាទគូរ៉មឺមែនទែនបាទហើយយើងមានឃើញកងកម្លាំងយើងមាន